ងស្នេហ៍បោកប្រែលងខ្ញុំត្រូវសើចញញើមួយត្រូវយំសូមញាតិជួយពិចារណាគួរស្អប់គួរខ្ពើមឬក៏ប្រណីមេត្តាអង្អោតែនអង្អានិចាចៃដនកម្មពីអព្រៃចំរៀងខ្ញុំច្រៀងច្រៀងរឿងខ្ញុំពិតរឿងស្នេហ៍ស្រីប្រែព្រួលចិត្តហ៊ានលួចផាត់ពីកវីអូនធ្លាប់អោបងបងធ្លាប់ថាភ្នំបំបីឥឡូវអូនអោបមកប្រថ្មីតើស្រីអូនឆ្ងាញ់យ៉ាងណាត្រូវសើចញញើឬយំខ្ញុំជាកវីខកខ្លួនចាញ់កលស្ត្រីស្រីមកហើយក្បត់ចិនដាសូមញាតជួយស្ដាប់ជួយចាំជួយពិចារណានៅចុងខែសីហាសង្សារនន្ទាប្រឡៃត្រនំទួលគោកខ្ញុំចាញ់បោកគេចាញ់ចិត្តនឹងចាញ់រូបស្រីស្នេហ៍មាសមេធ្នោអោបប្រុសថ្មីបងឃើញនឹងភ្នែកមិនបាច់នឹងមកប្រកែកអីនេះឬមាយាស្ត្រីចិត្តស្រីមួយពាន់មួយក្បត់
ដើមទ្រូងស្ទើរតែធ្លាយបាយព្រោះខ្មាស់នឹងសំដីស្រីបើសិនខ្ញុំយំតើខ្ញុំយំប្រយោជន៍អីរឿងកូនខ្លះមានប្រុសថ្មីក៏វៃបងសូមជូនផង